Hello guys បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកបន្តមេរៀនយើងទៀតដែលនិយាយអំពីប្រយោគប្រើប្រាស់ប្រចាំថ្ងៃអូខេតោះយើងទៅមើលទាំងអស់គ្នាខ្ញុំមិនគួរបោះបង់ឡើយ I should not give up I should not give up ខ្ញុំមិនគួរបោះបង់ឡើយ I should not ប្រែថាខ្ញុំមិនគួរ give up give up នឹងប្រែថាបោះបង់អ្វីមួយ I should not give up I should not give up ខ្ញុំមិនគួរនឹកអ្នកទេ I should not miss you I should not miss you ខ្ញុំមិនគួរនឹកអ្នកទេ I should not ប្រែថាខ្ញុំមិនគួរ miss you នឹកអ្នក I should not miss you I should not miss you ខ្ញុំគួរតែជ្រើសយកអ្នក I should choose you I should choose you ខ្ញុំគួរតែជ្រើសយកអ្នក I should ប្រែថាខ្ញុំគួរតែ choose ជ្រើសរើសឬមួយក៏ជ្រើសយក you ប្រែថាអ្នក I should choose you I should choose you ខ្ញុំគួរតែចាកចេញឲ្យលឿន I should leave early I should leave early ខ្ញុំគួរតែចាកចេញឲ្យលឿន I should ប្រែថាខ្ញុំគួរតែ leave ចាកចេញ early ឲ្យលឿនឬមួយក៏ប្រញាប់ជាប្រញាប់ I should leave early I should leave early ខ្ញុំគួរតែមកឲ្យលឿនបន្តិច I should come early I should come early ខ្ញុំគួរតែមកឲ្យលឿនបន្តិច I should ប្រែថាខ្ញុំគួរតែ come ប្រែថាមក early ឲ្យលឿនឬក៏ឲ្យឆាប់ I should come early I should come early ខ្ញុំគួរតែឈប់សើច I should stop laughing I should stop laughing ខ្ញុំគួរតែឈប់សើច I should ប្រែថាខ្ញុំគួរតែ stop ប្រែថាឈប់ laughing សើច I should stop laughing I should stop laughing ខ្ញុំគួរតែបន្តទៅមុខទៀត I should move forward I should move forward ខ្ញុំគួរតែបន្តទៅមុខទៀត I should ប្រែថាខ្ញុំគួរតែ move forward បន្តទៅមុខទៀត I should move forward I should move forward ខ្ញុំគួរតែនៅជាមួយអ្នក I should stay with you I should stay with you ខ្ញុំគួរតែនៅជាមួយអ្នក I should ប្រែថាខ្ញុំគួរតែ stay with you នៅជាមួយអ្នកឬមួយក៏ស្នាក់នៅជាមួយអ្នក I should stay with you I should stay with you ខ្ញុំគួរតែរឹងមាំ I should be strong I should be strong ខ្ញុំគួរតែរឹងមាំ I should ប្រែថាខ្ញុំគួរតែ be strong រឹងមាំ I should be strong I should be strong ខ្ញុំគួរតែធ្វើវា I should do it I should do it ខ្ញុំគួរតែធ្វើវា I should ប្រែថាខ្ញុំគួរតែ do it ប្រែថាធ្វើវា I should do it I should do it ខ្ញុំគួរតែធ្វើកិច្ចការផ្ទះ
I should do homework. I should do homework. ខ្ញុំគួរតែធ្វើកិច្ចការផ្ទះ I should ប្រែថាខ្ញុំគួរតែ do homework ធ្វើកិច្ចការផ្ទះ I should do homework. I should do homework. ខ្ញុំគួរតែខំរៀនបន្ថែម I should study more. I should study more. ខ្ញុំគួរតែខំរៀនបន្ថែម I should ប្រែថាខ្ញុំគួរតែ study more ខំរៀនបន្ថែម I should study more. I should study more. ខ្ញុំគួរតែឆាប់ចូលគេងបន្តិច I should sleep early. I should sleep early. ខ្ញុំគួរតែឆាប់ចូលគេងបន្តិច I should ប្រែថាខ្ញុំគួរតែ sleep early ឆាប់ចូលគេង I should sleep early. I should sleep early.